ធឿនធារាគឺគាត់ខ្ញុំថាធឿនធារាបើសិននេះគាត់បុកដោយទឹកទី2ឃើញគាត់បុកមកប្រៅគាត់បានផលបើសិនគាត់ថាបុកតែម្ដងទឹកមួយខ្ញុំថាប្រហែលជាអាចទៅកីឡានេះល្អដៃគូធារាមិនអន់ណាណាយើងរកដៃគូធារាមកវាយដើម្បីឲ្យល្អមើលគឺដៃគូប្រភេទហ្នឹងឃើញទេដៃគូប្រភេទហ្នឹងបានល្អបាទបើដៃគូរៀងទៀតជានឹងទីទៀតវាយអត់ល្អមើលទេធារានោះបើដៃគូប្រហាក់ប្រហែលហ្នឹងគឺធារាវាយហ្នឹងតែល្អមើលហ្មងគឺពេញសាច់ហ្មងគាត់ប្រឹងអស់មិញគាត់ប្រឹងអស់ហើយគាត់មានថាមិនប្រឹងគាត់ប្រឹងហើយបាទគាត់ប្រឹងប្រយុទ្ធហ្នឹងមកទៅហឹងដែរហើយទឹកទី2បុកមកប្រៅថាទៅបាត់ហើយបើសិនជាគាត់បុកមកប្រៅទៀតគឺទៅបងដៃគូប៉ុន្តែខ្ញុំគិតថាដូចប្រហែលជាគាត់គិតដូចអាមរិនគាត់ទុកឲ្យបងប្អូនយើងទេសនាឲ្យបានគ្រប់3ទឹកណាបាទចង់ឲ្យបានគ្រប់3ទឹកទៅឲ្យបានយូរបន្តិចដើម្បីឲ្យបងប្អូនយើងសុបាយហើយយើងងាយបានជួបគ្នាហើយយើងបានជួបជុំគ្នាចឹងទៅគឺចង់បានជួបគ្នាឲ្យបានយូរបន្តិចអានេះការស្មានរបស់ខ្ញុំឯងហើយមើលទឹកទី3ទឹកទី3ឃើញនេះគាត់បុកតែមកប្រៅប្រៅដៃគូនឹងសឡប់ប្រៅបាទឈឹងប្រៅបាត់មកឈឹងតែម្ដងបាទនឹងបានថាល្អបាទដៃគូវាយនៅរ៉េនឹងដៃគូធារាវាយនៅរ៉េគឺកម្លាំងបច្ចេកទេសប៉ុណ្ណឹងគឺអាចវាយមួយធារាបានហើយល្អមើលតែម្ដងបាទបាទជោគជ័យបាទជោគជ័យបាទកម្មវិធីប្រដាល់គុនខ្មែរនៅកូរ៉េគឺថាជោគជ័យបាទជោគជ័យមែនទែនបាទសូមសរសើរបាទដោយសារមានពលករយើងនៅកូរ៉េនឹងគឺគាត់ចូលរួមច្រើនណាស់បងប្អូនមកច្រើនណាស់តាមការមើលរបស់យើងគឺថាណែនក្តន់មកហើយតាមការប្រកាសរបស់លោក MC វថាគាត់ថានៅខាងក្រៅទៀតនោះបាទចូលមកមិនអស់គឺពេញណែនតែម្ដងបាទអូយបងប្អូនហើយបងប្អូនគិតទៅខ្មែរគឺថាគ្រប់គ្រងខ្មែរមែនទែនបាទអរគុណច្រើនបាទអរគុណច្រើនសម្រាប់បងប្អូននៅកូរ៉េដែលជួយគ្រប់គ្រងគុណខ្មែរយ៉ាងកក្រឹកកក្រែងបាទបាទហើយយើងវាយមកគូបដាយើងវិញគឺថាគូទី1គឺសោតឆៃគាត់ធ្វើបានល្អបាទគាត់ធ្វើបានល្អបាទធ្វើបានល្អលោកដល់ឡាដៃគូបបងការប្រកួតហើយគូទី2ដូចរៀងចាប់បើសិនជាគេកុំលើគីឡូបើគេធ្វើគីឡូបានភាក់ក្តីរៀងចាប់បាទរៀងចាប់បន្តិចដោយសារព្រីស៊ីហ្នឹងគឺល្អគាត់នឹងល្អបាទគឺគាត់វាយជួយបានច្រើនណាបាទអាហ្នឹងគឺបើសិនជាកុំលើគីឡូរៀងចាប់តិចដែរយើងដល់គូទី3គឺឡុងឆើតបាទឡុងឆើតគឺគាត់ធ្វើបានល្អមែនទែនហើយខ្ញុំតែងតែបារម្ភថាឡុងឆើតគាត់ចេញទៅវគ្គទី1ទៀតហើយប្រយ័ត្នលក់ឈ្មោះគូរីគីព្រោះគូរីគីនៅនំហើយអូឡុងឆើតចាញ់គូរីគីរត់ចូលក្រុមរត់ទៀតបាទអរគុណច្រើនអរគុណច្រើនបានឡុងឆើតធ្វើបានល្អហើយលើកមុខមាត់ក្លឹបលើកមុខមាត់ប្រទេសខ្មែរយើងហើយនឹងជាពិសេសគឺមុខមាត់លោកគ្រូរីគីគាត់នៅក្បែរសាច់ហើយគូទី4គូទី4គឺមើលមីខៀមើលមីខៀគាត់ធ្វើបានល្អបាទគាត់ទទួលបានជោគជ័យបាទធ្វើឲ្យគេមិនឈប់ដៃគូគាត់ដោយសារបែកធំបាទណាលេងកែងទៅកែងមកត្រូវតែបែកចឹងឯងហើយគឺអេអាមរីនបាទខ្ញុំឆ្ងល់ខ្ញុំឆ្ងល់អេអាមរីនគាត់នឹងអត់ចង់វាយមិនខ្ញុំអត់យល់អត់យល់គាត់ឬមើលគឺគាត់បន្តែបន្តែនឹងឲ្យបានច្រើនទឹកទៅដើម្បីឲ្យបងប្អូនយើងនៅកូរ៉េនឹងមើលឲ្យបានយូរឬមួយយ៉ាងម៉េចខ្ញុំដឹងប៉ុន្តែអ្វីអាវុធគាត់ដែលវាយមួយមួយនោះគឺចូលទៅគឺមានប្រយោជន៍ហ្មងគឺថាមានបន្ទុកពេញពេញហ្មងត្រូវចំចំចំណុចហើយពេញពេញបន្ទុកហ្មងខ្ញុំទៅសើតែម្ដងបាទទៅសើតងហ្នឹងប៉ុន្តែបើគាត់បុកខ្ញុំថាបែរខ្ញុំមកប្រៅទៅបាទទឹកមួយគឺបុកទឹកមួយទៅបាត់ប៉ុន្តែហេតុអីគាត់បុកខ្ញុំថាបែរគឺគាត់ទុកពេលហើយបានយូរខ្ញុំមិនដឹងដែរអានេះមិនដែរហើយយើងបែរទៅមើលគូខ្សែក្រវ៉ាត់លោកសែងគាត់មើលទៅដូចជាយ៉ាប់ភ្នែកបាទយ៉ាប់ភ្នែកហើយធ្វើឲ្យពិបាកគិតពិបាកគិត
ដោយសារសោវិឆ័យគាត់វាយដូចមិនមែនដូចមិនដូចគាត់វាយនៅជាមួយបរទេសបាទគាត់ចូលទៅគឺគាត់វាយក្បាច់អីគាត់មកល្អមកតែដល់វាយជាមួយគុណខ្មែរភក្តីភក្តីគុណខ្មែរហាក់ដូចជាអត់វាយតែហ្មងបាទដូចអត់វាយចូលទៅនឹងយ៉ាងម៉េចគាត់អត់យល់ហើយខ្ញុំឯងអានេះខ្លួនខ្ញុំឯងខ្ញុំគិតថាភក្តីបន្តិចអូណែសោមឆៃតែស្លាប់ឡើយតែស្លាប់ឡើយស្លាប់មែនអីកាសមានរបស់ខ្ញុំមិនខុសបាទយើងមើលសោមឆៃគឺគាត់មិនមែនវាយចឹងទេបាទគឺមនុស្សយើងស្គាល់កីឡាវាយមិនមិនយើងដឹងមើលគាត់វាយមិនបោះទេមើលមកប្រៅមើលឃើញគាត់វាយមើលវាយយ៉ាងម៉េចគាត់វាយដូចជាមួយភក្តីអត់បងប្អូនជួយមើលមើលបងប្អូនជួយទូទាយថាមើលយ៉ាងណាយើងពិបាកដែរយើងមិនដឹងយ៉ាងម៉េចយើងអត់ដឹងហើយយើងដឹងទៅតាមការមើលទេយើងមើលឃើញយ៉ាងម៉េចអីយើងថាអញ្ចឹងបាទយើងថាអញ្ចឹងឥឡូវហើយយើងចូលដល់គូពិសេសរបស់យើងគឺធឿនធីរ៉ាធឿនធីរ៉ាគាត់ខ្ញុំថាធឿនធីរ៉ាបើសិននេះគាត់បុកដូចទឹកទី2ឃើញគាត់បុកមកប្រៅគាត់បានផលបើសិនគាត់ថាបុកតែម្ដងទឹកមួយខ្ញុំថាប្រហែលជាអាចទៅកីឡានេះល្អដៃគូធីរ៉ាមិនអន់ណាណាយើងរកដៃគូធីរ៉ាមកវាយដើម្បីឲ្យល្អមើលគឺដៃគូប្រភេទហ្នឹងណាឃើញទេដៃគូប្រភេទហ្នឹងបានល្អបាទបើដៃគូរៀងទៀតជានឹងទីទៀតវាយអត់ល្អមើលទេធីរ៉ានោះបើដៃគូប្រហែលហ្នឹងគឺធីរ៉ាវាយហ្នឹងតែល្អមើលហ្មងគឺពេញសាច់ហ្មងគាត់ប្រឹងអស់មិញគាត់ប្រឹងអស់ហើយគាត់មិនថាមិនប្រឹងគាត់ប្រឹងហើយបាទគាត់ប្រឹងប្រយុទ្ធហ្នឹងមកទៅហឹងដែរហើយទឹកទី2បុកមកប្រៅថាទៅបាត់ហើយបើសិនជាគាត់បុកមកប្រៅទៀតគឺទៅក្នុងដៃគូប៉ុន្តែខ្ញុំគិតថាដូចប្រហែលជាគាត់គិតដូចអាមរៀនគាត់ទុកឲ្យបងប្អូនយើងទស្សនាឲ្យបានគ្រប់បីទឹកណាបាទចង់ឲ្យបានគ្រប់បីទឹកទៅឲ្យបានយូរបន្តិចដើម្បីឲ្យបងប្អូនយើងសប្បាយហើយយើងងាយបានជួបគ្នាហើយយើងបានជួបជុំគ្នាចឹងទៅគឺចង់បានជួបគ្នាឲ្យបានយូរបន្តិចអានេះការស្មានរបស់ខ្ញុំឯងហើយមើលទឹកទី3ទឹកទី3ឃើញនេះគាត់បុកតែមកប្រៅប្រៅដៃគូនឹងស្លាប់ដែរបាទឈឹងដែរបាត់មកឈឹងតែម្ដងបាទនឹងបានថាល្អបាទដៃគូវាយនៅរ៉េហ្នឹងដៃគូធារាវាយនៅរ៉េគឺកម្លាំងបច្ចេកទេសប្របិតហ្នឹងគឺអាចវាយមួយធារាបានហើយល្អមើលតែម្ដងបាទល្អមើលបាទធ្វើឲ្យអ្នកទស្សនិកជនទីសប្បាយចិត្តគេគ្រប់គ្រងបើសិនយើងយកដៃគូមកកម្រិតទៀតជាងទៀតគឺអត់ល្អមើលទេព្រោះធារាជុងកាដាក់តែម្ដាយស្លាប់ហ្នឹងកាដាក់តែម្ជើងស្លាប់បាត់អានឹងមិនល្អមើលអ្នកវាយទៅវាយមកបានមកប្រៅអីចឹងទៅបុកអីចឹងទៅអានោះគឺល្អមែនតើបាទហើយខ្ញុំមានយោបល់ទៅប៉ុណ្្នឹងទេហើយសូមអរគុណសូម